សូមគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីតែបុព្រឹកទៅយកលោកបងដេវីតមកភ្នំពេញវិញក្រោយពីលាចាកសិក្ខាបទរួញការពីថ្ងៃទី22ខែកក្កដាឆ្នាំ2020កន្លងទៅអ្នកប្រើប្រាស់បណ្ដាញសង្គម បានសម្រេចចិត្តកោសក់សាងភ្នួសបួសជាព្រះសង្ឃនៅវត្តល្អាងកង្កែបក្នុងស្រុកបាណន់ខេត្តបាត់ដំបងក្រុមការអបអសាទរជ្រះថ្លាពីសម័យអង្គនិងក្រុមគ្រូសាផងដែរហើយរឿងនេះបានធ្វើឲ្យហ្វេនហ្វេនក៏ដូចជាមហាជនទូទៅមានការភ្ញាក់ផ្អើលស្ទើរតែមិនគួរឲ្យជឿហើយរឿងនេះក៏ត្រូវបានមហាជនលើកឡើងដែរថាតើលោកបងដេវីតបួសរយៈពេលប៉ុន្មាន មួយសប្តាហ៍មួយខែឬក៏មួយឆ្នាំពេលនេះចំងល់ត្រូវបានបកស្រាយដោយកាលពីថ្ងៃទី22ខែសីហាឆ្នាំ2020នេះគឺជាថ្ងៃដែលលោកបងជីដេវីតលាចាក់សិក្ខាបុណ្យគឺគម្រប់មួយខែនៃការសាងព្រះភ្នួរក្នុងនោះគេឃើញវត្តមានឪពុកម្តាយរបស់លោកបងដេវីតតារាចម្រៀងទេពបុព្រឹកនិងញាតិញោមជាច្រើនទៀន ក៏បានចូលរួមក្នុងពិធីលាចាក់សិក្ខាបទនេះដែរមើលទៅគ្រប់គ្នាពោពេញដោយក្តីសប្បាយរីករាយនិងជ្រះថ្លាជាខ្លាំងបើយោងតាមเพจ Facebook ផ្លូវការរបស់កញ្ញាទេពបុព្រឹករក៏បានបង្ហោះសារដែរថាចានៅពេលនេះលោកងួនច័ន្ទដេវីនឬលោកបងដេវីនធ្វើការលាចាក់សិក្ខាបទសឹកវិញហើយ ដោយបួសបានរយៈពេល1ខែដំណឹងនេះពិតជាធ្វើឲ្យแฟนๆរបស់លោកជីដេវីតផ្ទាល់ពិតជាសប្បាយចិត្តមែនទែនហើយក៏ទន្ទឹងរង់ចាំបទថ្មីរបស់តារាចម្រៀងប្រុសរូបនេះផងដែរចា៎ហើយតេតតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមជួយ Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា